សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយថ្ងៃនេះយើងមកមើលមើលថាតើពេលវេលាទៅមុខជីវិតអ្នកទាំងអស់គ្នានឹងជួបរឿងអ្វីដូច្នេះហើយនៅក្នុងនេះយើងលេងបែងចែកក្រុមទៀតហើយយើងសុំសិលកាតចំនួន3សិលកឬក៏សុំសិលកាតចំនួន3ក្រុមដើម្បីឲ្យបងប្អូនទាំងអស់គ្នានឹងជ្រើសរើសថាតើក្រុមបងប្អូនទាំងអស់គ្នានីមួយៗជីវិតអ្នកទាំងអស់គ្នាតទៅថ្ងៃមុខអ្នកទាំងអស់គ្នានឹងជួបរឿងអ្វីហើយរឿងទាំងអស់ហ្នឹងគឺជារឿងអ្វីដែរដូច្នេះហើយយើងចាំចូលបែងចែកក្រុមទាំងអស់គ្នាក្រុមទី1ថាតើនៅពេលខាងមុខជីវិតអ្នកទាំងអស់គ្នានឹងជួបរឿងអ្វីក្រុមទី2ថាតើនៅពេលខាងមុខជីវិតអ្នកទាំងអស់គ្នានឹងជួបរឿងអ្វីហើយរឿងទាំងអស់ហ្នឹងយ៉ាងណាដែរល្អដែរឬទេសម្រាប់អ្នកទាំងអស់គ្នាក្រុមទី3ថាតើនៅពេលវេលាខាងមុខជីវិតអ្នកទាំងអស់គ្នានឹងជួបរឿងអ្វីរីហើយបងប្អូនទាំងអស់គ្នានៅក្នុងនេះតើតើយើងដាក់អ្វីដើម្បីតំណាងក្រុមទី1ក្រុមទី2និងក្រុមទី3ថាតើក្រុមបងប្អូនទាំងអស់គ្នានីមួយពេលវេលាតទៅថ្ងៃមុខអ្នកទាំងអស់គ្នានឹងជួបរឿងអ្វីតោះឥឡូវនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាជ្រើសរើសរួចហើយឥឡូវនេះយើងចូលដល់ក្រុមទី1តែម្ដងសួស្ដីបងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1ថាតើពេលវេលាតទៅថ្ងៃមុខជីវិតអ្នកទាំងអស់គ្នានឹងជួបរឿងអ្វីសម្រាប់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1បងប្អូនទាំងអស់គ្នាពេលវេលាតទៅថ្ងៃមុខជីវិតបងប្អូនទាំងអស់គ្នាដើម្បីបានភាពជោគជ័យគឺជីវិតអ្នកទាំងអស់គ្នាគឺមានការតស៊ូខិតខំប្រឹងប្រែងខ្លាំងសម្រាប់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1ដូច្នេះហើយជីវិតបងប្អូនទាំងអស់គ្នាតទៅថ្ងៃមុខអ្នកទាំងអស់គ្នារៀងមានការតស៊ូបន្តិចដោយសារតែនៅក្នុងនឹងផងដែរជីវិតអ្នកទាំងអស់គ្នាមិនមែនជួបនូវភាពសុខស្រួលដូចអ្វីដែលអ្នកទាំងអស់គ្នាដោយអ្វីដែលគេបានឃើញទេជីវិតអ្នកទាំងអស់គ្នាគឺមានការឆ្លងកាត់និងការប្រកួតប្រជែងជាច្រើនមិនថានៅក្នុងកន្លែងការងារឬក៏កន្លែងលុយកាក់នោះទេដូច្នេះហើយជីវិតអ្នកទាំងអស់គ្នាគឺមានការលំបាកច្រើនត្រូវតែមានការហត់នឿយក្នុងការធ្វើដើម្បីឲ្យអ្នកទាំងអស់គ្នានឹងដោះស្រាយបញ្ហាទាំងអស់នឹងបានដូច្នេះហើយក្រុមទី1ជីវិតអ្នកទាំងអស់គ្នាតទៅថ្ងៃមុខអ្នកទាំងអស់គ្នារឿងមានភាពហត់នឿយបន្តិចដោយសារតែជីវិតអ្នកទាំងអស់គ្នាគឺតែងតែមានការប្រកួតប្រជែងកើតឡើងនៅក្នុងជីវិតអ្នកទាំងអស់គ្នាមិនថានៅក្នុងរឿងការងាររឿងលុយកាក់ឬក៏រឿងស្នេហាទេបើសិនជានិយាយពីរឿងស្នេហាបងប្អូនទាំងអស់គ្នាតទៅមានការខិតខំប្រឹងប្រែងបន្តិចដើម្បីអ្នកទាំងអស់គ្នានឹងសម្រេចបំណងប្រាថ្នានៅក្នុងរឿងស្នេហាដោយសារតែអ្នកទាំងអស់គ្នាដូចខ្ញុំបានជម្រាបហើយនៅក្នុងក្រុមទី1ជីវិតអ្នកទាំងអស់គ្នាតទៅថ្ងៃមុខគឺតែងតែមានការប្រកួតប្រជែងកើតឡើងមិនថាក្នុងរឿងការងារឬក៏លុយកាក់ឬក៏ស្នេហាទេដូច្នេះហើយអ្វីដែលធ្វើបានបងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1គឺត្រូវតែខិតខំប្រឹងប្រែងតស៊ូលះបង់អស់កម្លាំងកាយកម្លាំងចិត្តដើម្បីទទួលភាពជោគជ័យដើម្បីមានភាពជោគជ័យចូលមកខ្លួនអ្នកដូច្នេះហើយចូលធ្វើអ្វីក្តោយគិតគូរឲ្យបានច្បាស់លាស់ហើយអ្នកទាំងអស់គ្នាត្រូវតែមានការតស៊ូអត់ធ្មត់ព្យាយាមដើម្បីដោះស្រាយបញ្ហាដែលជួបមកដើម្បីអ្នកទាំងអស់គ្នាទទួលបានភាពជោគជ័យមិនថាក្នុងរឿងការងាររឿងលុយកាក់និងរឿងស្នេហាទេបងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1ជីវិតអ្នកទាំងអស់គ្នាគឺអត់ទទួលបានអ្វីដែលមកដោយស្រួលស្រួលទេដូច្នេះហើយគឺត្រូវការ
ខំប្រឹងប្រែងតស៊ូអត់ធ្មត់ព្យាយាមតិចហើយជីវិតអ្នកទាំងអស់គ្នាតែងតែមានការប្រកួតប្រជែងដូច្នេះហើយអ្នកទាំងអស់គ្នាតស៊ូព្យាយាមអត់ធ្មត់ខ្លាំងប៉ុណ្ណាអ្នកទាំងអស់គ្នានឹងទទួលបានភាពជោគជ័យប៉ុណ្ណឹងដូច្នេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី1និងយល់ពីអត្ថន័យនៃក្រុមបងប្អូនទាំងអស់គ្នាដូច្នេះហើយសូមតស៊ូនឹងអត់ធ្មត់ឲ្យបានខ្លាំងដើម្បីទទួលជ័យជំនះដោយសារជីវិតអ្នកទាំងអស់គ្នាតែងតែមានការប្រកួតប្រជែងកើតឡើងតោះឥឡូវនេះយើងចូលដល់ក្រុមទី2វិញម្ដងសួស្ដីបងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី2តើនៅពេលខាងមុខជីវិតអ្នកទាំងអស់គ្នាជួបរឿងអ្វីខ្លះតើពេលខាងមុខជីវិតអ្នកទាំងអស់គ្នានឹងជួបរឿងអ្វីសម្រាប់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី2ជីវិតបងប្អូនទាំងអស់គ្នាអាចនិយាយបានថាបងប្អូនទាំងអស់គ្នាគឺមានបញ្ហាស្នេហាកើតឡើងសម្រាប់បងប្អូនទាំងអស់គ្នាដូច្នេះហើយនៅក្នុងនេះដែរបើតន្តជាត្រូវបងប្អូនទាំងអស់គ្នាចាត់ទុកថាវីដេអូនេះសម្រាប់បងប្អូនទាំងអស់គ្នាប៉ុន្តែបើមិនត្រូវទេបងប្អូនទាំងអស់គ្នាកាត់ចោលចុះបើសិនជាអ្នកទាំងអស់គ្នាមិនបានជួបនៅរឿងឡើងទេដូច្នេះហើយកុំផ្ដោតខ្លាំងពេកដូច្នេះហើយក្រុមទី2នេះបើសិនជាអ្នកទាំងអស់គ្នាធ្លាប់ជួបជាមួយនឹងបញ្ហាទាំងអស់ហ្នឹងគឺអាចនិយាយបានថាគឺត្រូវនឹងបងប្អូនទាំងអស់គ្នាហើយដោយសារតែក្រុមទី2ជីវិតបងប្អូនទាំងអស់គ្នាគឺតែងតែជួបនៅឧបសគ្គនៅក្នុងរឿងស្នេហាគឺតែងតែមានបញ្ហាតែម្ដងសម្រាប់ជីវិតអ្នកទាំងអស់គ្នាដោយសារតែអ្នកទាំងអស់គ្នាជួបបញ្ហាស្នេហាច្រើនពេកទើបធ្វើឲ្យចិត្តបងប្អូនទាំងអស់គ្នានឹងរៀងមានការពិបាកចិត្តដែលធ្វើឲ្យអ្នកទាំងអស់គ្នានឹងចង់ខ្លាចរអាក្នុងការផ្សាយគប់ជាមួយនឹងណាម្នាក់បន្តទៀតដោយសារតែអ្នកទាំងអស់គ្នានឹងធ្លាប់ជួបស្នេហាបែកបាក់ឬក៏មានការរស់នៅឆ្ងាយគ្នាជាដើមដូច្នេះហើយនៅក្នុងទំនាក់ទំនងស្នេហាបងប្អូនទាំងអស់គ្នាតែងតែមានមនុស្សចូលមកលូកដៃឬក៏ចូលមកពាក់ព័ន្ធអាចនិយាយបានថាគឺជាសម្ព័ន្ធភាពស្នេហាដែលមានចាប់ពី3នាក់ឡើងទៅដូច្នេះហើយក្រុមទី2ជីវិតអ្នកទាំងអស់គ្នាគឺមានបញ្ហាក្នុងរឿងស្នេហាមែនទែនសម្រាប់អ្នកទាំងអស់គ្នាដូច្នេះហើយនេះពេលខាងមុខធ្វើឲ្យចិត្តអ្នកទាំងអស់គ្នានឹងអត់ចង់គិតជាមួយនឹងរឿងស្នេហាទៀតទេដោយសារតែអ្នកទាំងអស់គ្នាបានជួបបញ្ហាទាំងអស់នឹងកន្លងមកធ្វើឲ្យអ្នកទាំងអស់គ្នារៀងខ្លាចរអាអ្នកទាំងអស់គ្នាចង់ឈប់ព្យាបាលតំណងស្នេហាមួយនឹងឬក៏អ្នកទាំងអស់គ្នាចង់ព្យាបាលផ្លូវចិត្តអ្នកទាំងអស់គ្នានឹងឲ្យមានភាពល្អប្រសើរឡើងវិញសិនដោយសារតែអ្នកទាំងអស់គ្នាជួបនៅបញ្ហាបែបនឹងធ្វើឲ្យចិត្តអ្នកទាំងអស់គ្នាពិបាកក្នុងការទទួលយកដូច្នេះហើយក្រុមទី2អ្វីដែលអ្នកទាំងអស់គ្នាធ្វើបាននោះគឺអ្នកទាំងអស់គ្នាអាចនិយាយបានថាអ្នកទាំងអស់គ្នាអស់ជំនឿចិត្តទៅលើរឿងស្នេហាហើយដូច្នេះហើយអ្នកទាំងអស់គ្នាអាចនឹងមានការលែងចង់គិតជាមួយនឹងរឿងស្នេហាតែម្ដងដោយសារតែធ្វើអ្នកទាំងអស់គ្នានឹងមានការពិបាកចិត្តខ្លាំងជាមួយនឹងរឿងស្នេហាមួយនឹងដែលធ្វើឲ្យចិត្តអ្នកទាំងអស់គ្នាមានបញ្ហាដែរជាមួយនឹងស្នេហាមួយនឹងដោយសារតែមនុស្សដែលជាទីស្រឡាញ់អ្នកទាំងអស់គ្នានឹងធ្វើបាបចិត្តអ្នកទាំងអស់គ្នាដូច្នេះហើយធ្វើឲ្យអ្នកទាំងអស់គ្នានៅពេលវេលាខាងមុខធ្វើឲ្យមានការខ្លាចរអាលែងចង់មានទំនាក់ទំនងស្នេហាជាមួយនឹងនរណាទៀតដូច្នេះហើយក្រុមទី2បងប្អូនទាំងអស់គ្នាអាចនិយាយបានថាអ្នកទាំងអស់គ្នារឿងមានបញ្ហាស្នេហាដោយសារតែអ្នកទាំងអស់គ្នាតែងតែជួបជាមួយនឹងរឿងអស់ទាំងនឹងដូច្នេះហើយធ្វើឲ្យអ្នកទាំងអស់គ្នារឿងមានការបាត់បង់អារម្មណ៍ល្អល្អដែលអ្នកទាំងអស់គ្នាធ្លាប់មានកន្លងមកហ្នឹងធ្វើឲ្យអ្នកទាំងអស់គ្នាបាត់បង់អារម្មណ៍ទាំងអស់ហ្នឹងជាមួយនឹងមនុស្សជាទីស្រឡាញ់បងប្អូនទាំងអស់គ្នាដូច្នេះហើយធ្វើឲ្យអ្នកទាំងអស់គ្នាហ្នឹងអាចនិយាយបានថាលែងចង់ខ្វាយគប់ជាមួយនឹងស្នេហាមួយនឹងទៀតហើយដូច្នេះហើយក្រុមទី2អាចនិយាយបានថាអ្នកទាំងអស់គ្នាធ្លាប់ជួបរឿងទាំងអស់ហ្នឹងដូច្នេះហើយធ្វើចិត្តអ្នកទាំងអស់គ្នារឿងមានការខ្លាចរអានៅក្នុងរឿងស្នេហាដូច្នេះហើយអ្វីដែលអាចធ្វើបានក្រុមទី2មានតែឲ្យអ្នកទាំងអស់គ្នាព្យាយាមធ្វើចិត្តបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាហ្នឹងមានបញ្ហាសុខភាពផ្លូវចិត្តដូច្នេះហើយសូមអ្នកទាំងអស់គ្នាព្យាបាលអារម្មណ៍ព្យាបាលផ្លូវចិត្តបងប្អូនទាំងអស់គ្នាឲ្យមានភាពល្អប្រសើរផងដែរកុំឲ្យអ្នកទាំងអស់គ្នានឹងមានការពិបាកចិត្តទៅលើរឿងនឹងខ្លាំងបើសិនជាអ្នកទាំងអស់គ្នាពិបាកចិត្តខ្លាំងធ្វើឲ្យចិត្តអ្នកទាំងអស់គ្នាមានបញ្ហាផ្លូវចិត្ត
ជាដើមដូច្នេះហើយសូមអ្នកទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី2សូមបងប្អូនទាំងអស់គ្នាគិតលើសុខភាពបងប្អូនទាំងអស់គ្នាផងដើម្បីឲ្យជីវិតអ្នកទាំងអស់គ្នានឹងអាចនឹងរកដំណោះស្រាយអ្វីដែលល្អប្រសើរជាងនឹងតទៅថ្ងៃមុខដូច្នេះហើយចង់ឲ្យអ្នកទាំងអស់គ្នាកុំផ្ដោតអារម្មណ៍ទៅលើរឿងស្នេហានឹងខ្លាំងពេកចង់ឲ្យបងប្អូនទាំងអស់គ្នានឹងគិតនៅរឿងអ្វីដែលល្អល្អដែលចូលក្នុងជីវិតអ្នកទាំងអស់គ្នាទោះបីជាអ្នកទាំងអស់គ្នាមានការបរាជ័យជាមួយនឹងរឿងស្នេហាយ៉ាងណាក៏ដោយដូច្នេះហើយសង្ឃឹមតែបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី2នឹងយល់ពីអត្ថន័យនៃក្រុមបងប្អូនទាំងអស់គ្នាផងដែរប៉ុន្តែនៅក្នុងនោះខ្ញុំសូមបញ្ជាក់ឲ្យបើសិនជាបងប្អូនទាំងអស់គ្នាមិនបានជួបនៅស្ថានភាពបែបហ្នឹងទេបងប្អូនទាំងអស់គ្នាកុំផ្ដោតទៅលើសិលកម្មនឹងខ្លាំងពេកចាត់ទុកថាវីដេអូហ្នឹងដើម្បីកំសាន្តដើម្បីបន្ធូរអារម្មណ៍បងប្អូនទាំងអស់គ្នាចុះតោះឥឡូវយើងចូលដល់ក្រុមទី3វិញម្ដងសួស្ដីបងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី3ថាតើជីវិតនៅថ្ងៃមុខបងប្អូនទាំងអស់គ្នានឹងជួបរឿងអ្វីខ្លះសម្រាប់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី3ជីវិតបងប្អូនទាំងអស់គ្នាតទៅថ្ងៃមុខបងប្អូនទាំងអស់គ្នាអាចនិយាយបានថាជីវិតបងប្អូនទាំងអស់គ្នាមិនសូវជំនាញភាពនឹងធរទេមិនថាជារឿងការងាររឿងលុយកាក់និងរឿងស្នេហាទេសម្រាប់មនុស្សជុំវិញខ្លួនបងប្អូនទាំងអស់គ្នាវិញក៏គេមិនសូវជាមានភាពស្មោះត្រង់ជាមួយនឹងបងប្អូនទាំងអស់គ្នាដែរដូច្នេះហើយនៅក្នុងនេះគឺចង់ឲ្យបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី3ឲ្យបងប្អូនទាំងអស់គ្នាមុននឹងសាបគប់ជាមួយនឹងនរណាម្នាក់មិនថានៅក្នុងកលែងការងារក្នុងការរកស៊ីក្នុងរឿងលុយកាក់ឬក៏តំណែងស្នេហាជាដើមគឺចង់ឲ្យបងប្អូនទាំងអស់គ្នាចាស់វិភាគមើលជាមួយនឹងមនុស្សជុំវិញខ្លួនបងប្អូនទាំងអស់គ្នាបានច្បាស់លាស់ថាតើគេជាមនុស្សបែបណាថាតើអ្នកទាំងអស់គ្នាគួរតែទុកចិត្តលើមនុស្សបែបហ្នឹងដែរឬទេដូច្នេះហើយនៅក្នុងនេះដែរគឺចង់ឲ្យបងប្អូនទាំងអស់គ្នាសម្រេចចិត្តឲ្យបានច្បាស់លាស់មុននឹងមានតំណែងជាមួយនឹងនរណាម្នាក់ដើម្បីឲ្យបងប្អូនទាំងអស់គ្នាជៀសផុតពីការកេងប្រវ័ញ្ចពីការដើរខ្សែលើបងប្អូនទាំងអស់គ្នាជាដើមដូច្នេះហើយបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី3បងប្អូនទាំងអស់គ្នាអ្វីៗក៏ស្ថិតនៅលើបងប្អូនទាំងអស់គ្នាដែរបើបងប្អូនទាំងអស់គ្នាមានការប្រុងប្រយ័ត្នបានល្អជាមួយនឹងមនុស្សជុំវិញខ្លួនជីវិតអ្នកទាំងអស់គ្នាមិនសូវជាធ្លាក់ចូលក្នុងការបោកបញ្ឆោតរបស់នរណាម្នាក់នោះទេដូច្នេះហើយសម្រាប់ស្ថានភាពបងប្អូនទាំងអស់គ្នាងាយនឹងកាញ់បោកមនុស្សជុំវិញខ្លួនបងប្អូនទាំងអស់គ្នាណាស់មនុស្សដែលជ្រើសរើសចូលក្រុមទី3ដូច្នេះហើយចង់ឲ្យបងប្អូនទាំងអស់គ្នានឹងចេះពិនិត្យមនុស្សដែលនៅជុំវិញអ្នកឲ្យបានល្អឲ្យបានច្បាស់លាស់ថាតើគេនឹងជាមនុស្សបែបណាថាតើអ្នកទាំងអស់គ្នានឹងគួរទុកចិត្តលើមនុស្សទាំងអស់នឹងបានដែរឬទេដូច្នេះហើយនៅក្នុងនេះដែរគឺអត់មានអីទេគឺចង់ប្រាប់ឲ្យបងប្អូនទាំងអស់គ្នាចូលប្រុងប្រយ័ត្នជាមួយនឹងមនុស្សជុំវិញខ្លួនអ្នកទាំងអស់គ្នាមុននឹងធ្វើអ្វីមួយសូមពិនិត្យពិច័យឲ្យបានច្បាស់លាស់ដើម្បីឲ្យបងប្អូនទាំងអស់គ្នាជៀសផុតពីការបោកបញ្ឆោតពីអ្នកដតីដូច្នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី3នឹងជួយពីអត្តន័យ